ដាក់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 អូយអត់ទេបាទនេះឲ្យអាយផាន់ដាក់ទៅបោះអានោះទេនិយាយទៅសេតខ្លាំងមែនតើបងអូនមើលក្បាលវីដេអូគឺដឹងហើយមកបញ្ចូលសលេងម្ដងអត់តលឺលើសុំបញ្ចូលម្ដងទៀតណាគឺថាគេអត់ឲ្យមកមីទិញទេជាមួយនឹងចាកបោបអីក៏ដោយយទៅគឺខ្លាចចាញ់បោកមកមីតែមកមីចូលទៅគឺថាមិនដាច់ទិញមួយទេមុនដំបូងគាត់ទៅទិញមួយទៅដល់មិនទិញតែមួយទេអាចទិញច្រើនព្រោះណាមួយថង2000ទិញញ៉ាំអ្នកទៀតទៅតែលើគេអត់ឲ្យចូលគឺទិញដៃចាញ់ក៏ងក់ទៅហើយឥឡូវនេះក៏នាំគ្នាដើរថតគេថាពាក់សពុតបត់ជាមួយនឹងការប្រពៃណីខ្មែរយើងមកនឹងឯថានៅខ្មែរយើងគឺប្រជុំបិណ្ឌប្រពៃណីខ្មែរយើងពីបរមប្រានពីដូនតាមកកងហើយពងលើដៃបងសួងនឹងគឺសុំឲ្យមិច្រាំងពេលបងសួងបានផាជាផត់ផាជាមិនតត់នោះ3នាទីទេគឺរាំងតែម្ដងចាគឺអូយអ្នកដើរជាមួយគាត់ថាអូយមិច្ក៏មកមីអីក៏អច្ឆរិយៈមែនគាត់ពងតែនិយាយគាត់ថាមិច្បានអាចបងសួងឲ្យមិច្បារាំងបានកុំសួរម៉ាមីបែបនេះម៉ាមីគាត់ចង់ថាម៉ាមីគឺជាមនុស្សលោកធម្មតាទេប៉ុន្តែគឺម៉ាមីបានជួបរឿងអច្ឆរិយៈជាច្រើនដែលមិនអាចប្រាប់បងអូនបានណាយន្តហោះគឺនិយាយអត់ទៅគឺយន្តហោះរយអឹមគឺថារងងងងងហើយសេវាគឺមានតែកម្មទេប៉ុន្តែវីដេអូប្លុកហ្នឹងគឺអត់ចេញទេគឺឃើញតែ60នៅវាអត់ 100% ទេ3វីដេអូគាត់លើគ្នាហើយមិនមានកបងសួងទៀតបងសួងថាសុំពេលដែលក្បាលយន្តហោះហើបកង់ឡើងមុខកង់មុខហើបគឺសុំឲ្យវីដេអូនឹងចេញឲ្យបាន 100% ដើម្បីបងប្អូននេះគាត់បានដឹងថាមមីគឺបានហោះហើយបានចេញទៅលើយន្តហោះបានហើយអញ្ចឹងគ្រាន់តែក្បាលយន្តហោះចាប់ផ្ដើមហើបឡើងវឹកគឺ 100% មមីដាក់សញ្ញាយន្តហោះភ្លាមដាក់ញ៉ាំញ៉ាំដើម្បីបិទសេវាណាបងដឹងថានៅលើយន្តហោះគឺយើងត្រូវបិទសេវាអញ្ចឹងវាមិនមែនជាលើកទី1សម្រាប់ម៉ាមីទេគឺវាជាច្រើនលើកច្រើនសោះហើយម៉ាមីតែងតែសុំបានសម្រាប់អញ្ចឹងទៅគឺថាបបាក់និយាយដែរបងអូនអើយពេលខ្លះទៅយើងនិយាយច្រើនអាចថាមានអ្នកប្រមាថអញ្ចឹងអត់ចង់និយាយអីច្រើនទេសុំអត់និយាយអីច្រើនទេគ្រាន់តែបងប្អូនម៉ាមីគាត់ណាជាមនុស្សស្រីម្នាក់សាមញ្ញសាមញ្ញធម្មតាឯងអញ្ចឹងម៉ាមីមិនមែនជាស្អីដែលអស្ចារ្យមកពីណាទេពេលដែលម៉ាមីនិយាយទៅខ្លាចបងអូនអ្នកខ្លះទៅក៏គាត់ប្រមាថមាក់ងាយម៉ាមីអញ្ចឹងម៉ាមីអត់ចង់ឲ្យអ្នកណាមកប្រមាថមាក់ងាយទេមើលម៉ាមីជាមនុស្សបែបណាក៏គិតបែបហ្នឹងទៅតែយើងគិតគេល្អយើងទៅទទួលបាននៅអ្វីដែលផលល្អទៅវិញតែគិតគេអាក្រក់គឺទទួលបានអ្វីនៅណាអាក្រក់ទៅវិញគឺដូចគ្នាហើយម៉ាមីក៏ហ៊ាននិយាយថាម៉ាមីជាមនុស្សអីមកពីណាឬក៏ជាអីអត់និយាយទាំងអស់ចាមិនចង់ឲ្យបងប្អូនណាមកមាក់ងាយម៉ាមីម្ដងហើយម្ដងទៀតទេព្រោះអីមិនមែនបាបត្រឹមតែម៉ាមីទេអញ្ចឹងទៅសុំពុកម៉ែបងប្អូនពេលដែលម៉ាមីនិយាយអញ្ចឹងថាអួតខ្លួនណាអស់ចាពេលខ្លះបងអូនមិនដែរជប់ឬអច្ឆរិយៈបងអូនអត់ដឹងទេថ្ងៃមួយម៉ាមីសង្វឹងគេដល់លើកាត់ចេញទេតែពេលដល់បន្ទប់គាត់មិនគិតថាសុំដោះចេញគឺដោះចេញភ្លាមគេគិតថាមកមីសវឹងមកមើលសើចតែប៉ុនមិនមែនសើចសវឹងដឹងប៉ុន្តែក៏ទន់ខ្លួនមែនអត់ដឹងទេបងអូនហ្នឹងសវឹងដឹងអញ្ចឹងទៅក៏សើចគិតថាអូយការសុំរបស់មីគឺតែបានសម្រេចដូចសក្តីប្រាថ្នាបងអូនគាត់ថាអ្នកតើតអ្នកធ្លាប់ជួបរឿងអច្ឆរិយៈបានជឿប៉ុន្តែអ្នកមិនធ្លាប់ទេមិនជឿទេឃើញមីលេឡក់លេឡក់លេឡក់អញ្ចឹងមែនប៉ុន្តែអ្ហ៎បាក់និយាយហ៎មានអារម្មណ៍ថាអូយសុបាយចិត្តទៅពេលនេះខ្លួនឯងបោកប្រាថ្នាអ្វីតែបានសម្រេចទេបងអូនសុបាយចិត្តខ្លាំង
ហើយមិនមានអ្វីដែលសប្បាយចិត្តខ្លាំងបំផុតនោះគឺបានយកសម្លៀកបំពាក់ប្រទេសជាតិយើងប្រពៃណីខ្មែរយើងយកទៅសូបង្ហាញទៅដល់ប្រទេសគេណាបងអូនគឺថាប្រទេសបារាំងមីមកនេះគឺថាសូមយក10ប្រទេសហើយមក10ថ្ងៃសូម10ប្រទេសចាគឺថាមិនបាយអកតកម្មតែម្ដងមីគឺថាផាជាមិនមានទេសឹងតែមិនមានដែលអូនជាកូនខ្មែរម្នាក់នារីខ្មែរម្នាក់ដែលមិនហ៊ានជាហោះខ្លាចក្នុងការជាហោះប៉ុន្តែម៉ាមីគិតថាម៉ាមីមានសុវត្ថិភាពអូតូក្នុងការទៅវិញទៅមកជឿជាក់ 100% ជឿជាក់ខ្លួនឯងដែលថាម៉ាមីស្គាល់ខ្លួនឯងមានតែអ្នកផ្សេងអត់ស្គាល់ម៉ាមីអញ្ចឹងម៉ាមីស្គាល់ខ្លួនឯងអញ្ចឹងម៉ាមីហ៊ានជាហោះអញ្ចឹងហើយក៏កម្រនឹងមានមនុស្សស្រីចាននៅប្រទេសខ្មែរយើងដែលគាត់មក10ថ្ងៃបាន10ប្រទេសមកមីគិតថាផៃជាកម្រអញ្ចឹងមកមីសុំបង្ហាញនៅគេថាអកតកម្មអីចឹងទៅគេហៅថាអូយមីនិយាយខកកុំខឹងណាបងអូនសុំទោសហើយអ្នកដៃហ្នឹងគាត់ជាអ្នកកាយនាំមកមីដើរមើលនេះប្រទេសនេះប្រទេសនោះចឹងទៅប្រាប់នេះនេះកន្លែងដែលគេដូចថាសម្គាល់ប្រទេសនេះប្រទេសនេះចរិតណាចិត្តណាញ់ទៅហើយក៏គេដៃក៏ដើរតែព្រោះខ្លាចដល់ដួលភ្លៀងអញ្ចឹងណាបងអូនចាចឹងនៅពេលដែលមមីសុំអីសំណពអីគឺតែងតែបានសម្រេចដោយបំណងប្រាថ្នារបស់មីចឹងមមីសំណពទៅដល់ពុកម៉ែបងប្អូនថាគ្មានអ្វីឈ្នះមីអត់ឈ្នះនៅអំពើល្អទេចាមីគឺឈ្នះតែមមីរត់ចូលទិញ iPhone ប៉ុន្តែដោយសារសិទ្ធិគាត់ថាមមីនៅស្រុកខ្មែរប៉ះខូចប៉ះអីឬក៏អីចឹងទៅគឺថាជាពិបាកក្នុងការជួសជុលចឹងចាំទៅទិញតែខ្មែរទៅចង់ទិញហ្នឹងគឺថាមិនចង់ទិញប្រាំឯងទៀតហ៎វាអត់មានអ្វីមួយដែលអស្ចារ្យសម្រាប់ម៉ាមីបងអូនគឺអត់មានតតែសោះសួរតែមកប្រទេសគេហ្នឹងមានអីអស្ចារ្យសម្រាប់ម៉ាមីគឺអត់គឺម៉ាមីអត់មានអីរំភើបអត់មានអីគិតថាខ្លួនឯងអស្ចារ្យអីផងអត់ពួកអីមកអាហារបីជើពេលវេទនាជាងនៅខ្មែរទៀតនៅខ្មែរម៉ាមីគេងនៅក្នុងកន្ទប់វាលើកនៅក្នុងកន្ទប់មកនេះលោកអើយវេទនានោះវេទនាលោកអើយទៅរោបាយរត់ទឹកម្ដងម្ដងវេទនាព្រោះតែគាត់ថាអូយការញ៉ាំការហូបចុកគឺថាឲ្យអួយហ្មងមកពេលមកពេលគេថាជាម៉ាមីធ្វើជារកអីដូចសុថៃចង់និយាយថាពេលម៉ាមីចូលណាអឹមនៅប្រទេសស្វីសឯងនៅប្រទេសស្វីសចឹងឯងម៉ាមីទៅចូលហូបមកហូបដែលសុថៃគេចូលគឺសុថៃចូលហ្មងចឹងជជែគាត់ថាអូនឡើយនឹងហូបថ្លៃដូចមាសអូយថ្លៃដូចពេជ្រក៏ទៅចូលដែរទៅអត់ខ្វល់ហើយចូលតែមកដើរលេងហីមានថាអ្នកមានសិទ្ធិអីទេអត់ខ្វល់សំខាន់បើដើរលេងនៅរីតាមនៅត្បិតត្បៀតនៅគៀបនៅអីមិនដើរទេនៅផ្ទះគេឯងទៅចូលតែមកហើយគឺដាក់ទៅនេះគឺកំងមកមានជិះស្លាប់អញ្ចឹងដាក់កំងស្លាប់កំងអីហ្នឹងទៅហើយទស្សនវិជ្ជាអីក៏មានដែរបងអូនដោះស្បែកជើងបោយស្បែកជើងក្នុងឡានអីក៏មានគ្រប់បែបគ្រប់យ៉ាងអស់ហើយចានេះគឺថតចានៅអីគេប៉ារីសគេទឹកអីទឹកហូរហូរមិនចេះហត់ណាខ្ញុំមិនភ្លេចអនុស្សាវរីយ៍ស្ទឹងសែនតែមួយពុំមានពីរណានេះស្ទឹងសែនប៉ារីសនឹងក៏ប្រាប់ថានៅប៉ារីសនឹងអូខេសំគាល់អីគេគឺនេះគឺសំគាល់រូបភាពនឹងឯងគឺអូយមកមីនិយាយមិនត្រូវអីសូមកុំប្រកាន់ណាបងអូនអរគុណហើយអរគុណសម្រាប់ការស្រឡាញ់និងគាំទ្រហើយអរគុណសម្រាប់ការខមមិនឡាច់ share បងអូនចង់បងប្រាថ្នាឲ្យបានសម្រេចដោយសេចក្តីប្រាថ្នាដូចមីាសូមlike share comment video នេះម្នាក់មួយមកបងអូនចង់មាននិស័យជាមួយមីចង់ខ្លាចជាមនុស្សអច្ឆរិយៈចង់ខ្លាចជាមនុស្សម្នាក់ដែលថាបងប្រាថ្នាអ្វីបានសម្រេចដោយសេចក្តីប្រាថ្នាធ្លាប់អុចធូបឯងធ្លាប់និយាយចឹងអត់ជាមកមីគឺឲ្យមកមីចង់បានអី
គឺមមីសុំតែមួយម៉ាត់គឺបានចាមមីអត់តន់អត់ខ្លួនឯងថាមមីអីទេសុំតន់ណាបងប្អូនទាំងគ្នាមមីគ្រាន់តែជាកូនខ្មែរម្នាក់សាមញ្ញសាមញ្ញនារីខ្មែរម្នាក់សាមញ្ញសាមញ្ញប៉ុន្តែបើជាមើលយូរទៅអាចមិនសាមញ្ញមើលឲ្យធ្លុះដល់កៅបេះដូងគឺថាអួយឲ្យអួយហ្មងណាបេះដូងគឺថាបរិសុទ្ធហើយបេះដូងគឺល្អមមីរកឃើញស្រាប់ប៉និត DNA បេះដូងរបស់មមីឃើញហើយគឺសម្រាប់ប៉និត DNA តិចទៀតបងអូននឹងដឹងហើយអញ្ចឹងឥឡូវអត់ប្រាប់ទេតែបើចង់ដឹងខមមិននៅក្នុងវីដេអូហ្នឹងម្នាក់មួយមក like និង share follow ហ្នឹង follow page ក៏ដូចជា comment like share ហើយដាក់ថាសូមឲ្យកូនចៅជួបតែរឿងល្អល្អដាក់ថាសូមឲ្យម៉ាមីខ្លាយជាមហាសេដ្ឋីដើម្បីម៉ាមីជួយពុកម៉ែបងប្អូនប្រជាពលរដ្ឋខ្មែរហេតុអីម៉ាមីចង់ខ្លាយជាមហាសេដ្ឋីម៉ាមីចង់ជួយសម្រាលបន្ទុកប្រជាពលរដ្ឋខ្មែរហើយបងស្រីបងស្រីដែលចង់បានជាមួយនឹងកលោរៀងដល់ស្រស់ស្អាតកំភ្លេចជាមួយនឹងសម្រោរបស់ក្រុមហ៊ុនម៉ាមីចានេះយើងមកដល់ប្រទេសមួយទៀតហើយអញ្ចឹងម៉ាមីសុំនិយាយលើពីលើវីដេអូនោះម៉ាមីនិយាយនឹងទៅហើយនៅដៃម្ខាងទៀតហ្នឹងម៉ាមីឆុងកាហ្វេអីកាហ្វេញ៉ាំហើយសម្រាប់ការញ៉ាំវិញគឺព្រលឹមឡើងមុនហាទៅព្រឹកវីតាមីនមួយគ្រាប់កាហ្វេ3ស្លាបព្រាហ្នឹងមុនហាទៅព្រឹកហើយយប់ឡើងមុនចូលគេងក៏ការ3ស្លាបព្រាបងអូនចង់កំងឆាតចភ័យឬកំងតរណាងក៏បានដែរមិនកំងពីម៉ាមីទេពួកអីម៉ាមីចង់ឲ្យតំណាងដែលគាត់លក់បន្តហ្នឹងក៏លក់ដាច់ហើយបងអូនចង់ជោគជ័យកុំភ្លេចរស់ស៊ីជាមួយម៉ាមីកុំចាំឃើញផលិតផលផ្ទុះដូចលៀកទេកំហកមកហ៎ម៉ាមីបិទលេងយកស្តុកតំណាងហីបិទលេងយកលក់បន្តហីបើចង់លក់គឺស្តុកកាត់ស្តុកឥឡូវអូខេខមមិនម្នាក់មួយនឹងលេខ share follow ផង